はい、皆さん、こんにちは。マカラと申します。今日もよろしくお願いします。Hello everyone, my name is Makara. Today, I share new vocabulary. Okay, then was the time 日本語を勉強しましょうね。តោះកុំឲ្យខាតពេលវេលាយូរតោះយើងរៀនពាក្យថ្មីៗជាមួយគ្នាមីណាសានអ្នកទាំងអស់គ្នា everyone 皆さん静かにしてくださいអ្នកទាំងអស់គ្នាសូមស្ងៀមស្ងាត់ everyone please be quiet 次は全員អ្នកទាំងអស់គ្នាអូこの生徒は全員合格しましたសិស្សនៅទីនេះបានប្រឡងជាប់ទាំងអស់គ្នា all the students here passed and then hito មនុស្ស person or people その人はどんな人ですかអ្នកទាំងនោះជាមនុស្សបែបណា who that person 男の子ក្មេងប្រុសមនុស្សប្រុស boy 男の子をしていますかតើអ្នកស្គាល់ក្មេងប្រុសនោះទេ do you know that boy男性មនុស្សប្រុស man 私の周りには若い男性がいないですនៅជុំវិញអ្នកដែលខ្ញុំស្គាល់មិនមានបរិសុទ្ធវ័យក្មេងទេ There are no young men around here and then ចូលសេភេទស្រីមនុស្សស្រី woman どんな人でしたか知らない女性でしたតើជាមនុស្សបែបណាជាមនុស្សស្រីដែលខ្ញុំមិនស្គាល់ What kind of person was she a lady I don't know 大人មនុស្សពេញវ័យ ada もう大人なんだから自分で決めなさいសូមសម្រេចចិត្តខ្លួនឯងទៅព្រោះអ្នកជាមនុស្សពេញវ័យហើយ You are already an adult make up your own about it កូនមកកូនក្មេង child これは子供が読む本じゃないសិភៅនេះមិនមែនសម្រាប់កុមារអានទេ This isn't a book for children អូតូស៊ីយ៉ូរីមនុស្សចាស់ elderly person អូតូស៊ីយ៉ូរីដែលយូបឺកណាមនុស្សចាស់នោះមិនអីទេ I wonder is that elderly person is okay កូរម៉ូក្មេងប្រុសនេះមិញហើយこれは子供本読むじゃないសិភៅនេះមិនមែនសម្រាប់កុមារអានទេ This isn't a book for children Okay so ដល់ដែរតាឈីគឺឪពុកឬក៏ប៉ា My father 私の父は普通の会社員ですឪពុករបស់ខ្ញុំគឺជាបុគ្គលិកក្រុមហ៊ុនធម្មតា My father is regular company employee ម្ដាយ My mother 子供の頃母によく注意されましたកាលពីក្មេងខ្ញុំត្រូវបានម្ដាយព្រមានជារឿយ My mother often said call me when I was a kid អូបាពូអ៊ំប្រុស My aunt តូក្យូនេះអូបាហ្កាស៊ុនដេអ៊ីម៉ាសពូខ្ញុំរស់នៅតូក្យូ My aunt live in Tokyo Okay អូយ៉ាឪពុកម្ដាយ My parents រយឺកាក្សេណូកូតូវ៉ាអូយ៉ានេះមកដាក់អ៊ីតេអ៊ីម៉ាសែនខ្ញុំមិនតាន់ប្រាប់ឪពុកម្ដាយអំពីរឿងទៅរៀននៅក្រៅបរទេសទេ I haven't told my parents that I'm going to study abroad and then អូយ៉ាម្ដាយ My mother អូតូកូណូកូវ៉ាអូយ៉ានេះនីតេអ៊ីរឹងですかតើកូនប្រុសគាត់ស្តៀងដូចម្ដាយទេ Do the boy resemble their mother It is mean that similar 兄弟បងប្អូនបង្កើត sibling 兄弟はいますかはい兄と妹がいますតើមានបងប្អូនបង្កើតទេបាទមានបងប្រុសនិងប្អូនស្រី Do you have any sibling Okay អូកាសាននឹងគឺម្ដាយ mother
okasan watashi no megane sirenai ម្ដាយមានដឹងអំពីវ៉ែនតារបស់ខ្ញុំទេ Mom glass you didn't know where they are okashi Japan sweet ពេកសានវ៉ា Amai mono wa ski desu ka លោកពេកតើចូលចិត្តនំផ្អែមៗទេ Mr. ពេក Do you like sweet thing អូចាទឹកតែ tea どこかでお茶をしませんか តើទៅញ៉ាំតែនៅកន្លែងណា So we take a break and have a drink somewhere 水ទឹក water すみません お水をください សូមអធិស្ឋានខ្ញុំសូមទឹក Excuse me could I have water please អូយទឹកក្តៅអូយទឹកក្តៅ Ima អូយអូវ៉ាកាស្តេអ៊ីម៉ាសឥឡូវនេះខ្ញុំកំពុងដាំទឹក I'm boiling some hot water now sake ស្រាអាល់កុហុល Kyo វ៉ាគឺរម៉ាដេគីតាការ៉ា Osake វ៉ា no មីម៉ាសែនថ្ងៃនេះខ្ញុំជិះឡានមកដូច្នេះខ្ញុំមិនអាចផឹកស្រាបានទេ I drove today I can't drink any alcohol Okay show you taxi you soy shoes これはお湯をかけて食べてくださいបោកនោះសូមដាក់ទឹកស៊ីអ៊ីវហើយញ៉ាំ Please put some soy shoes on that before eating it Okay butter butter នេះ butter を塗れてはあげましょうかតើឲ្យខ្ញុំជួយលាបប៊ឺលើនំប៉័ងទេ So I spread some butter on your bread and then 味រសជាតិ taste これはどんな味ですかតើម្ហូបនោះមានរសជាតិយ៉ាងដូចម្តេចដែរ What flavor is that នេះ guy ល្វីង bitter この薬はどんな若くないថ្នាំនេះមិនសូវល្វីងទេ That medicine isn't too bitter まずいមិនឆ្ងាញ់អត់ឆ្ងាញ់ bad この薬はやめた方がいいよまずいですからហាងនេះគួរបិទទៅព្រោះអីម្ហូបមិនឆ្ងាញ់ទេ We should avoid this place it's terrible Okay and then Ryori នឹងគឺម្ហូបធ្វើម្ហូប cooking 彼女は料理が得意ですនាងពូកែធ្វើម្ហូប She an experienced cook and then 食事ញ៉ាំអាហារ meal 食事の前に手を洗いましょうねតោះលាងសម្អាតដៃមុនញ៉ាំអាហារ Let's wash your hand before eating lunch អាហារថ្ងៃត្រង់ lunch hotel day lunch するものいいですねទៅញ៉ាំអាហារថ្ងៃត្រង់នៅស្ថានភាពក៏ល្អមួយយ៉ាងដែរ Having lunch at a hotel would be great too Okay យឺហាងអាហារពេលយប់ឬក៏ពេលល្ងាច dinner ខ្ញុំនៅយឺហាងវ៉ាណានីកាអ៊ីតើធ្វើម្ហូបអីល្អទៅសម្រាប់អាហារពេលល្ងាចនោះ What would you like to have for dinner menu មុខបញ្ជីម្ហូបすみませんメニューを見せてくださいសូមបង្ហាញមុខម្ហូបបន្តិចមើល Excuse me could you show us the menu おすすめ it is meant recommendation どれがすすめですかតើផ្ដល់យោបល់មួយណាដែរ Which would you recommendation Okawari time are her pink Okawari はどうですかはいお願いしますតើចង់ថែមទេបាទសូមថែម Would you like other helping and then お弁当 pack lunch 毎朝お弁当を作っているんですかតើអ្នកធ្វើបាយប្រអប់ជារៀងរាល់ព្រឹកឬDo you pack a lunch every morning 会計គិតលុយ bill 会計មកすみましたかតើអ្នកចង់បងលុយតើអ្នកបានបងលុយហើយឬនៅ Have you already settled the bill អូយ៉ាសឺនំចំណី snack
おやすをたくさん食べるとご飯が食べられなくなるបើញ៉ាំនំចំណីច្រើនលែងចង់ញ៉ាំបាយពេលល្ងាចហើយ if you have too many snack you you won't be able to eat dinner okay カップពេងកៅこのカップに水を入れてくださいសូមទៅយកទឹកដាក់នៅក្នុងកែវនេះមក put please fill this cup with water door fill door 開ける door を閉める but fill បើកទ្វារ to open the door to close the door okay and then ยืกะកម្រាលឬក៏ floor ยืกะが滑りやすいので気をつけてくださいសូមប្រុងប្រយ័ត្នព្រោះកម្រាលនឹងវាងាយដួល the floor is slippery be careful so you drive careful ねスクエトですではテストを始まりますスクエの上に何も置かないでくださいអញ្ចឹងសូมចាប់ដើមធ្វើការប្រឡងសូមកុំដាក់របស់អីទាំងអស់នៅលើតុណា okay we are going to test the test now please don't list anything on your desk okay you understand okay we are going to start the test now please don't list anything on your desk okay thank you everyone that watching so thank you so much bye bye